Xong chú cứng poco một hôm một ní như sụt phơi hết ngàn dịp mong bọn nào đã phơi anh mua video này bán á vì thế phơi mấy em vặt đấy mong bọn còn đi chơi này bây giờ ngọc poco tích tại sao poco những video sọt đá slot và sân chỉ chơi slot tập post cọ sai ngàn mong bọnต่อยังเรียนสะจบคลั่งมันอีกงานให้สะจบคลั่งนี่ก็video sọt đáจังnhư thời gian ngọcเผาไปดูนี้nhưng mà ngọc pocoนี่ไปให้ชิมหมอมองbọn mà bị phơi pocoนี่เคยขโมยจังแต่เป็น slot จะอันตัวย้ำตัวฉกงานยังอุ้ยหมองáเครื่องซ่อมจุกเครื่องบ่อยยังมีคนละไขมาแต่ยังมีละกุยซ้อยตำซ้อยังหันเวียนตักเวสอาจังให้ยังดับวิกหลอกให้ยังดัชนังไงก็ได้ให้จำยังจักขือต้องโจรชาคืนช่วยให้จำยังดับฮอกโจรให้ยังจับมาเตะชายตัวนี้โจตะหมอมาเตะนี่มันติงปีศาจเสียบหมอของปอนติงตับปีปอนมาสลอบ้านมากันหนอดองชาคืนชาไปฮอกชามาเตะยังไงล้างช่วยให้จำยังดับสัตว์ยังต้องโจรดับปูโกยังต้องโจรแล้วดับโจรให้ยังชาเวียหมวยคดีต้องชาล้างช่วยหมอก็ยังชาคืนเวียซับสัตว์โจคนนี้ให้ยังมาดับปอลต้มดับบิเจนดับสกอร์ดับบอลยังดับประหยัดของปอนประหยัดไปแต่ซายังดับฮอกหวยไทยต่อไปยังจับตักเวียมันละมอมงอเวียนเลยเพลิงนึงละโหต่อไปพอยสักยังพอยให้ยังปลุกเตยชั้นให้จำยังจับที่โดนยังต้องโจรแล้วสักที่โดนที่ยังงอถูกไปจะไปล้างเพลงอะแล้วสลอยยังมันปูหายังจับดำมาตะโกนนะบอกตะโกนนี่ยังเผยตะโกนจันนะแล้วตะโกนจันวิใจให้ไปงานเด่นตะโกนนี่บางปอนจังบัดเพลิงให้จับบังตะโกนกับบ้านไหนใบดาซาตะโกนยังไงเวียสวยให้บอกคิวสะอาดนะในตามห้างcái slot cái đạiจังยังในตะโกนนะการตะเวียงหัวจันไปเตยวิปวาลังขึ้นมาให้วิอัดงานนี่สมจูปูโกบอกยังมันจันหัวขวาแล้วบางปอนงานให้หลังช่วยหมออะไรเปรียบท่าจูแอมให้กติไอ้จังนั่นนะให้บอกปอว่าไว้หลังกับสีหมองก่อนเคยกับจังยำนะวิดีโอมีแต่ปนังเตยบางปอนเอาคนบางปอนในการจะตามดานทุสนาเอาคนบายจูและจูเซียมเนี่ยไม่ได้บางนะเอาคนមានត្រីខបំទាជាមួយនឹងសាច់គោបងប្អូនអត់ដឹងធ្វើមុខម្ហូបអីអាចសាកមកនេះបានណាងាយឆាប់បានញ៉ាំហើយរសជាតិនេះគឺឆ្ងាញ់ខ្លាំងមែនចឹងទៅសម្រាប់សាច់គោយើងប្រើជាសាច់កន្លែងណាដែលផុយល្អឬក៏មិនចឹងទេបងប្អូនប្រើសាច់ផ្អែមដូចខ្ញុំចឹងក៏បានដែរហើយសាច់គោនឹងយើងហាន់ធ្វើម៉េចឲ្យបានជាប្រទេសស្ដើងសម្រាប់សាច់ដែលខ្ញុំយកមកប្រើនេះគឺមានចំនួន2ខាំបន្ទាប់មកយើងប្រឡាក់ជាមួយទឹកប៉េងប៉ោះ1ស្លាបព្រាបាយទឹកប្រេងខ្យង1ស្លាបព្រាបាយហើយទឹកស៊ីអ៊ូធម្មតានេះក៏1ស្លាបព្រាបាយដែរម្សៅស៊ុបខ្ញុំដាក់កន្លះស្លាបព្រាកាហ្វេប៊ីចេងមួយចិត្តស្ករ1ស្លាបព្រាបាយម្សៅឆាកន្លះស្លាបព្រាកាហ្វេហើយចុងក្រោយគេយើងបន្ថែមទឹក50មីលីលីត្រឬក៏បងប្អូនស្មានមើលទៅប្រហែលជាស្មើមួយកូនប៉ែងយើងច្របល់វាឲ្យចូលជាតិសព្វល្អហើយផ្អាប់វាទុកប្រហែលជាខ្ទង់10នាទីអីសិនទៅចាំយើងរៀបចំដាក់ឆាដំបូងគេនេះយើងចាក់ប្រេងឆាទុកឲ្យក្តៅហើយពងខ្ទឹមសប្រហែលជា3 4 កំពឹសអានេះកូរតែមួយផ្លែយើងដាក់ខ្ទឹមប្រាំងចូលមកខ្ទឹមប្រាំងនេះគឺខ្ញុំប្រើតែមួយចាហៀងទេឆាវាជាមួយនឹងខ្ទឹមសតតែខ្ទឹមសរបស់យើងឡើងក្រហមឈ្ងុយសិនចាំចាក់សាច់គោដែលយើងបានផ្អាប់នឹងចូលពេលចាក់សាច់គោចូលយើងបើកភ្លើងឲ្យរាងក្តៅខ្លាំងហើយឆាប្រហែលជាខ្ទង់1នាទីអីបានហើយព្រោះអីសាច់គោតែយូរពេកវាទៅជារាងឡើងរឹងឡើងស្វិតអញ្ចឹងទៅបន្ទាប់ពីនឹងមកគឺខ្ញុំចាក់ត្រីខចូលហើយគូពងទាដាក់ហ្មងសម្រាប់ពងទាគឺអត់បាននេះណាដាក់ចូលហើយខ្ញុំបិទគម្របគ្រប់ប្រហែលជាខ្ទង់20វិនាទីបងប្អូនរាប់ពី1ដល់20ទៅគឺខ្ញុំបើកគម្របវាវិញចុងក្រោយគេបើសិនជាបងប្អូនមានជីវ៉ាន់ស៊ុយយើងរកជីវ៉ាន់ស៊ុយប៉ុន្តែបើអត់មានទេប្រើស្លឹកខ្ទឹមក៏បានដូចគ្នាហើយសម្រាប់មុខនេះគឺគេញ៉ាំជាមួយទឹកម្រេចចាបងប្អូនទឹកម្រេចហ្នឹងកុំធ្វើប្រៃពេកយករាងសាបមកល្មមរាងជូរបន្តិចហឹរបន្តិចមកគឺត្រូវហើយហើយសម្រាប់អានេះគឺយើងញ៉ាំពេលនៅក្តៅបងប្អូនចង់ដាក់លើភ្លើងតិចញ៉ាំអញ្ចឹងក៏បានឬក៏លើកដាក់ចុះក៏បានដែរគ្រាន់តែថាលើកដាក់ចុះកុំទុកយូរអានេះលើកដាក់ចុះភ្លាមគឺត្រូវញ៉ាំភ្លាមហ្មងបើសិនជាតិចរសជាតិរបស់វានឹងគឺអត់សូវឆ្ងាញ់មែនទេហើយសម្រាប់ទឹកម្រេចបើសិនជាបងប្អូនអាចចេះធ្វើទេអាចធ្វើតាមរបៀបខ្ញុំមិនសិនកិនដែរបងប្អូនអាសាឆាសួរហ្នឹងឥឡូវមានស្តុកហើយណាកិនសាច់កិនខ្ទឹមកិនម្ទេសកិនគ្រឿងកិនទឹកត្រីកោះកុំនិយាយទៅបានគ្រប់ប្រភេទហ្មងមានអត់ច្រើនទេណាបងប្អូនចង់បានឆាចុះភេទតម្លៃធូរថ្លៃគុណភាពល្អអរគុណ